ាំថាអាយគ្រាន់តែជាកំទេចប្រាំតែប៉ុណ្ណោះមែនហើយមែនហើយលោកចាស់អាឈាមខ្មៅអាឈាមខោរឿងអីមកឆ្លាញ់កូនអញអើទៅវិញស្រាបៀរកម្ពុជាស្រាបៀរជាតិ
ោទនភាពជាតិ